ឧបត្ថម្ភធំដោយគ្រូសារីរីសុខភាពល្អញ៉ាំប្រេស៊ីបង្កាត់ស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចធ្វើកម្លាំងបានលោកគ្រូតើអកូនអ្នកកាន់តែច្រើនហាការឧបត្ថម្ភដោយហេអត់ទេអ្នកទិញឈ្នះ60លានរៀលអ្នកលក់ទទួលបានម៉ូតូនំសាការ៉ាសញ្ញាសេះហោះមាននំច្រើនប្រភេទនិងច្រើនរសជាតិ Detail ប្រសិទ្ធិអ៊ីនធឺណិត 4G ដ៏លឿនបំផុតនៅកម្ពុជាអឺជីការបំបត្តិអកផ្ដាសាយឈឺបំពង់កវីតាមីនចិញ្ចឹមស្បែកកោស្បែកស្អាតឬមាត់រលោងក្មេងជាងវ័យវីតាមីនចិញ្ចឹមស្បែក NNO ដើម្បីស្បែកលោកស្រស់ថ្លាភ្លឺមាត់រលោងនិងក្មេងជាងវ័យប្តីពុនយើងដូចនិយាយអត់ចេះឆ្អែតហ្មងថាប៉ុណ្ណឹងខ្ញុំនិយាយផងខ្ញុំអត់ចង់ធ្វើបងជាមួយគ្នាបីថ្ងៃឯងហេចង់ឯងសំដីពុនបងខ្ញុំនៅថាឯងខ្ញុំខ្លាចតើមកមាត់ច្រើនលើមុខពួកនិយាយច្រើនតែខ្ញុំហ្នឹងនិយាយច្រើនតែតាមបើធូបបីថ្ងៃឯងនិយាយច្រើនជាងស្អីឡានយើងតាក់ស៊ីមែននេះអត់ចង់លឹកដាក់ទឹកទីមកវិញណាបើ5,000ណាអូនណាទៅម្ដងបើ5,000មើលអ្នកគាត់ទៀតមើលអ្នកគាត់រៀបជីតាក់ស៊ីឥឡូវមកជិះមកថាជីគឺព្រូឡានទៅព្រូឡាននេះព្រូឡានព្រូឡានព្រូឡានមានឆ្កែឡានតែຕ້ອງនិយាយប៉ះនោះចាឥឡូវនេះបើឲ្យខំតែងខ្លួនទៅមកហៅតែតែប្រយ័យទៅប៉ះហ្នឹងជីតែមកគាត់ក៏មកកើមកទីទូតែយកក៏ល្អដែរខំតែជិះមុនតាទៅវត្តមួយយប់ហ្នឹងបានជួបចិត្តហ្នឹងឥឡូវជិះនឹងផ្លាច់ហ្នឹងមកតែប្រហែលថ្ងៃចូលណែអត់ទេណាខ្ញុំប្រាប់ទៅតែយើងទៅមួយគ្នាគឺជាតិក្រោយមកជាប់គ្នាទៀតហ្នឹងហើយតែលេងនឹងគាត់ណាតែចាំមើលបងគាត់ណាមានតាមផ្លូវចង់វត្តហ្នឹងកុំឲ្យដឹងគាត់ណាផងឯងកោះតាមពួកគ្នាផងចូលឆ្លាតអញ្ចឹងបងប្អូនយើងគាត់ច្រើនចេញច្រើនក្រុមដល់អញ្ចឹងក្នុងក្រុមតលីវិញចាមកស្ទាំងខាងណែតាមជនបទនេះវិញអត់ទេដោយសារតែផ្លូវយើងកំពុងតែសាងសង់ទីពីវត្តឃើញថាផ្លូវស្ទើរផុតប្រាសាទនេះកាលពីមុនគឺដាក់នៅមកបងហើយទឹកលិចឥឡូវនេះគឺចាក់ដីខ្ពស់គេធ្វើខ្នងធ្វើផ្លូវស្អាតចឹងហើយក្រោយពេលចូលខាងផ្លូវចូលបន្ទាយបានន័យថាកម្មវិធីបំសេងសេងគឺយើងស្រួលជិះទៅលឿនចាគឺកាលពីមុនមកដល់លើចាប៉ុន្តែតែចង់និយាយមួយថាឥឡូវចូលឆ្នាំនេះឥឡូវគឺគេមានឲ្យឡើងក្នុងព្រីហ្នឹងហើយយើងជិះ25ខែត្រង់បងប្អូនណាចង់យកសម្បត្តិអីទៅសោះគឺថាគាត់កុំឲ្យយើងស្រួលជាជុំហ្នឹងចេះតែជិះលើតបោឡានស្ដាយលុយអញ្ចឹងគាត់ចែកអញ្ចឹងបងប្អូនគាត់ជិះក្នុងឡានទាំងអស់ហើយឯណាមួយទៅមិនសិនជាយើងជិះឡានក្រុមរបស់យើងដែលយើងគាត់តែគាត់ព្រីជូននេះគឺយើងមានបានន័យថាស្រួលហ្មងគឺមានសញ្ញាចរកាប់ថយច្រើនមែនតើចាបាទមកចង់និយាយថាបងប្អូនគាត់រសាគាត់សំលុយហើយគាត់ស្ដាយគឺគាត់ថាមើលទុក10,000ហ្នឹងយកទៅផ្ទះបានជុំម្ដាយជុំបងប្អូនឯងបាន10,000ដែរអញ្ចឹងគាត់ចាប់ពីលើប្រមូលឡានតោងហ៎ចាដល់ពេលវិញខ្ញុំវិញខ្ញុំអត់ស្ដាយលុយទេឡានហ្នឹងចុកចាប់ពីយើងខ្ញុំជួយលើក្រុមអត់យ៉ាងណាទៅទីឡានចោលគ្នាហើយនិយាយទៅដល់ទុកតែនេះបាទ